អស់ហើយបងប្អូនអើយអស់ហើយតែមួយផ្លែតអស់អាលីងចប់អត់ដល់3នាទីផងមកប្រុចអស់អាលីងអឺតកយបងប្អូនអើយសល់3 4ក្បាលហើយនេះទុកគាត់ថតឲ្យបងប្អូនមើលលេងហើយចាប់បាត់ហើយខ្ញុំផ្លែតបងប្អូនហើយអឺតកឲ្យបងប្អូនអើយសល់មន់2 3នេះគិតមិនទៅនឹងចាប់បាត់ហើយចាប់បាត់ហើយបងប្អូនហើយបងប្អូនមកផ្លែតអស់លេង ហ្នឹងហើយបាទហ្នឹងហើយបងប្អូនហើយនេះខ្ញុំសេរីមន់ធំធំចេញខ្លះពួកអីដល់គីឡូហើយទុកតិចទៀតខ្លាចអប្រវត្តិក្នុងការសេរីចេញវាយចេញអញ្ចឹងបាទនេះបាទបានអប្រហែល8 8 9ក្បាលដែរបាទពួកអីវាដល់គីឡូហើយវាចូលខ្លះចូល1គីឡូកន្លះអីហើយដល់ពេលអញ្ចឹងទៅមានថាសេរីចេញបាទហើយទុកដែរទុកពី3គ្រាន់ចូលពេលចូលឆ្នាំទុកគ្រាន់សែនអីអញ្ចឹងណាហើយទៅខ្ញុំថតនេះមិនដឹងថាខុសគោលការណ៍របស់ YouTube អត់ទេប៉ុន្តែសង្ឃឹមថាអត់អីចោះពួកអីវីដេអូខាងបរទេសក៏គេឃើញគេថតបែបលក្ខណៈអញ្ចឹងខ្លះដែរគឹមថាខាងស្រុកខ្មែរយើងអត់អីហ្នឹងហើយបងប្អូនហើយនេះខ្ញុំសេរីចេញហើយបានតែប៉ុណ្្នឹងនៅសល់តែត្រង់តូចតូចក្រោយទៀតទេខ្សែក្រោយហើយហ្នឹងខ្ញុំចិញ្ចឹមមេបាទត្រឹមតែ3ក្បាលបាទទាំងអស់មាត់ខ្ញុំប៉ុន្តែគាត់ថាមេមុនហ្នឹងគឺបានមកស្បុកដែរកាលនោះមាននេះបន្ទាប់ពីហ្នឹងក៏មកឆ្លៀតបាទដាក់ចំណីឲ្យទាបន្តិចទៅបាទហើយចំណីខ្ញុំអត់មានអីទេបាទស្ដែកបដោះហ្នឹងហើយកាក់ស្ដែកបដោះដែលគេធ្វើបដោះលក់ហើយអាកាក់កាក់ហ្នឹងគេលាងចោលតែគេអត់នេះទៅគេខ្ញុំក៏សុំគេមកតែបាទទុកគាត់ឲ្យទាស៊ីបាទម្យ៉ាងដែរហ្នឹងហើយបងប្អូនសម្រាប់កសិករបាទអ្នកសុកសែសុកចការយើងបាទមានអីទេក្រៅពីចិញ្ចឹមមាន់ហើយក៏ចិញ្ចឹមទៀតថែមទៀតបាទពួកអីវាជាលក្ខណៈមួយថាប្រាក់ចំណូលបានពីរផ្នែកដែរបាទពេលដែលយើងអស់មាន់បាទគឺយើងនៅសល់ទាអញ្ចឹងអ្វីដែលបងប្អូនសិនជាអាចនោះគឺបាទចិញ្ចឹមមាន់ផងចិញ្ចឹមទាផងទៅបាទមិនអីជានេះឲ្យពិបាកដូចជាថាក្នុងការថែទាំអីទេទាទាគឺស្រួលជាងមាន់ឆ្ងាយណាស់បាទហ៊ានខ្ញុំហ៊ាននិយាយថាពេលខ្លះមាន់ឈឺអឺវាថាចូលលក្ខណៈថាគ្រោះថ្នាក់3 4ដងទាថាម្ដងចុះបាទព្រោះឯទាវាកម្រមែនតើក្នុងការឈឺការអីហ្នឹងបាទវាអត់សូវមានហានិភ័យអីច្រើនទេសម្រាប់ទាស្រួលចិញ្ចឹមមែនតើបើតាមកន្លងមកពីមុនមកខ្ញុំចិញ្ចឹមទាបាទគឺសង្កត់ថាគ្មានងាប់ផងទាមិនងាយឈឺត្មងនិយាយចំហ្នឹងហើយសកម្មភាពបាទបន្ទាប់ពីបានចាប់មន់ចាប់អីរួចរាល់ហ្នឹងក៏ឆ្លៀតមកប្រព័ន្ធឲ្យទាយើងបាទធំធំហើយបងប្អូនហើយគាត់ថាទានេះគឺពីរវគ្គហ្នឹងហើយវគ្គទី1វគ្គទី2បាទដែលខ្ញុំដាក់ចូលគ្នាហើយនៅវគ្គទី3មួយត្រង់ទៀតបាទបានឲ្យចំនួន13ក្បាលប៉ុន្តែអត់ទាន់ដាក់ចូលទេព្រោះខ្ញុំត្រូវថែវាឲ្យវាត្រូវត្រូវបន្តិចបាទបើដាក់ចូលគ្នាខ្លាចអាធំធំខំនេះចឹកហ្នឹងហើយទាចិញ្ចឹមធំលឿនណាស់បងប្អូនអើយខែ2ខែលិតតិចតួចអីហ្នឹងបានវាយចេញហើយបាទវីដេអូ